ជាហ៊ានមែនដាវីដឌុចក៏រនតាមកដល់ទឹកដីខ្មែរភ្លៀមដាវីដឌុចប្រកាសក្តែងក្តែងថាមិនបដល់ប័ដ្ឋសម្ភារជូនបងប្អូនអ្នកកសែតឬក៏ម្ចាស់ភេកណាទេដាវីដឌុចបានប្រកាសក្តែងក្តែងសួររកព្រមសំណាងសួរថាតើឯណាទៅព្រមសំណាងខ្ញុំត្រូវការជួបព្រមសំណាងនៅពេលនេះខ្ញុំនឹងមិនបដល់ប័ដ្ឋសម្ភារអ្វីនោះទេបងប្អូនដាវីដឌុចបានមកដល់ តាមការណាត់មកគឺថារាត្រីយប់ថ្ងៃទី1នៃខែវិច្ឆិកាម្សិលមិញនេះយប់នេះអញ្ចឹងនេះគាត់មកជន់ទឹកដីប្រទេសកម្ពុជារបស់យើងហើយដែលនឹងត្រៀមខ្លួនដើម្បីប្រកួតនៅថ្ងៃទី5ខែវិច្ឆិកាខាងមុខនេះជាមួយនឹងព្រំសំណាងបងប្អូនប្រិមិត្តអញ្ចឹងនេះយេនឹងទៅតាមដាននៅព័ត៌មានតេតតនតឹងការអញ្ជើញមកដល់របស់ស្ដេចប្រដាល់ភូមិដាវលីឌុកមករួមជាមួយនឹងហាននីបកគាត់និងប្រតិភូមកក៏ដូចជាអ្នកដឹកនាំបាទនៅក្នុង ការប្រគួតនេះតោះយើងនឹងទៅតាមដានដូចតទៅក្លាគរប្រដាល់មីយ៉ាន់ម៉ាដាវលីដុកបានប្រកាសស្វែងរកមុខដៃគូប្រកួតរបស់ខ្លួនគឺក្លាគរព្រំសំណាងនៅពេលដែលបានជន់ទឹកដីប្រទេសកម្ពុជាកាលពីយប់មិញស្របពេលដែលទទួលស្វាគមន៍យ៉ាងកក់ក្តៅពីម្ចាស់ផ្ទះកម្ពុជាវត្តមានរបស់ដាវលីដុកបានមកដល់ទឹកដីកម្ពុជាត្រូវបានអ្នករៀបចំកម្មវិធីប្រកួតនិងអ្នកសារព័ត៌មានយ៉ាងច្រើនកុះករទៅទទួលស្វាគមន៍និងធ្វើបົດសម្ភាសន៍ដែលមុនទៅពិតជាផ្តល់ អលកាគរមីយ៉ាន់ម៉ារូបនេះទទួលបាននៅភាពកក់ក្ដៅនិងមានកិត្តិយសយ៉ាង clearfix ទៀតផងអ្នកគ្រប់គ្នាបានជួបកលាកមីយ៉ាន់ម៉ានៅឯកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយបានចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេលដែលស្ដាច់ប្រដាល់មីយ៉ាន់ម៉ាដាលីដុកបានស្រែកខ្លាំងៗនៅចំពោះមុខមនុស្សយ៉ាងច្រើនថា Where is ព្រមសំណាងតើព្រមសំណាងនៅឯណាព្រមសំណាងនៅឯណាខ្ញុំត្រូវការជួបព្រមសំណាងនៅពេលនេះហើយការពិព្រឹកមិននេះដាលីដុកបាន បង្ខំរូបភាពដែលក្លួនទទួលបានការស្វាគមន៍នៅប្រដាល់ប័តសម្ភិសដល់អ្នកសារព័ត៌មានដោយបានសាគូអាចាប់អារម្មណ៍ទៀតថាព្រំសំណាងនៅឯណាបើយល់ទៅតាមការគ្រងតុកនៅថ្ងៃទី2ខែវិច្ឆិកាក្លាកោព្រំសំណាងនិងក្លាកោដាលីដុកត្រូវបានសម្ដេចមហាបរតិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាអនុញ្ញាតឲ្យចូលជួបសម្ដែងការគួរសមដើម្បីពង្រឹងចំណងមិត្តភាព រវាងប្រទេសទាំងពីរមុនពេលការប្រកួតនៅថ្ងៃអាទិត្យចុងសប្តាហ៍នេះបងប្អូនបាទអត់បាទធម្មតាទេណាមកដល់ទឹកដីកម្ពុជារបស់យើងភ្លាមបាទយកដៃស្ដាំទៀតដៃឆ្វេងផាច់ផាច់បាទទាំងនឹងសូចេះបងប្អូនម៉ាសួរតើតើព្រមសំណាងនៅឯណាបាទនេះគឺជាសិល្បៈរបស់គាត់ទេតាមពិតទៅគាត់មិនមែនក្អេងកាងអីទេ បាទបងប្អូននាងក្លាសគាត់តែគឺចឹងហាអឺរ៉ព្រមតំណាងហ្នឹងទៅថ្ងៃទី5ហ្នឹងស្គល់ហើយស្គល់កែងព្រមតំណាងហើយបាទស្គល់ជង្គង់ព្រមតំណាងហើយបាទហ្នឹងហើយតាមពិតទៅនេះជាសិល្បៈនៅក្នុងការតេតាញនៅចំណាប់អារម្មណ៍របស់ក ලා ករក ලා ករមានតិចនិចអញ្ចឹងបងប្អូនបានបានគេទទួលបានប្រជាប្រយិទ្ធិបន្ថែមទៅលើពីលើសមត្ថភាពរបស់គេទៀតណាបាទអញ្ចឹងទេ អានេះគឺល្អមែនទែនសម្រាប់ការលេងរបស់គាត់បាទសម្រាប់ការលេងរបស់គាត់កាលពីយប់មិញនេះដែលគាត់និយាយមកដល់ហើយនៅក្នុងការទៅទទួលស្វាគមន៍ក ලා ករដាលុយដូចនេះគឺເຄີຍមានវត្តមានរបស់អាយដាមវ៉ាសាធាអគ្គនាយកបាទទូរទស្សន៍ថោនជាមួយលោកធំមីគឹមដែលជាអ្នករៀបចំកម្មវិធីក៏ដូចជាជាទីប្រឹក្សារបស់ទូរទស្សន៍ថោននឹងមានបងប្អូនយើងជាច្រើនទៀតបាទអ្នកខ្លះក៏មច្ះពេចអ្នកខ្លះក៏ជាអ្នកសារព័ត៌មានអីចឹងទៅហើយមានแฟนៗដែលស្រឡាញ់ចូលចិត្តហ្នឹងគេថា អឺคลั่งខ្លាមែនតើទៅទទួលស្វាគមន៍ទាំងម៉ោង11 12អញ្ចឹងណាបងប្អូនណាបាទបើអ្នកបើแฟนហ្មងណាបើទៅទទួលទាំងម៉ោង11 12អញ្ចឹងគឺដល់មហាแฟนហើយបាទមហាแฟนហើយព្រោះធម្មតាយើងស្រាក់ឲ្យមិនអញ្ចឹងបងប្អូនណាបើយើងស្រាក់ឬក៏ដេកហើយបាទតែនេះទៅទទួលស្វាគមន៍លោកដាវទៀតបានថាមិនធម្មតាទេแฟนគឺថា បាទយើងនិយាយពីសារអក្រក់ស្ដាប់ចុះថាកាប់មុខបាទแฟนកាប់មុខបដាលបាទតែបិទ្ធជាគោរពនៅទឹកចិត្តរបស់គាត់ដែលជាแฟนបាទដែលជាแฟนអរគុណណាស់បងប្អូនមានព័ត៌មានអាប់ដេតបន្ថែមទៀតយើងខ្ញុំនឹងធ្វើការជំរាបជូនដល់លោកអ្នកបានជ្រាបបន្តបន្តទៀតនៅក្នុងគណៈនេះក៏សូមអរគុណនិងសូមគោរពរីជួបគ្នានៅវីដេអូក្រោយ